ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានាងខ្ញុំសូមបង្ហាញអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់តាមដានជាមួយវិធីព្យាបាលជំងឺដុំគីសនិងជំងឺដុំសាច់ពោះអញ្ចឹងខ្ញុំជួយពួយបារម្ភពីអាការៈនៃការឡើងដុំសាច់ពោះឬក៏គេហៅថាជំងឺដុំគីសដែលតែងតែកើតឡើងចំពោះស្ត្រីឬបុរសណាដែលយើងតែងតែឃើញថាអាការៈមួយនេះតែងតែមានការភ័យបារម្ភថាជំងឺមួយនេះជាជំងឺភ្លាត់សរសៃឬប៉ោងឆ្អឹងតាមពិតទៅវាមិនមែនជាជំងឺភ្លាត់សរសៃឬប៉ោងឆ្អឹងនោះទេជំងឺមួយនេះគេហៅថាជំងឺដុំគីសឬដុំសាច់ពោះគឺវាកើតពីដុំសាច់ពោះហើយវិធីព្យាបាលនៅពេលនេះគឺងាយស្រួលមែនទែនហើយក៏មិនចំណាយថវិកាច្រើនដែរជាពិសេសពុកម៉ែបងប្អូនដែលតែងតែព្យាបាលវាយូរឆ្នាំមកហើយមិនបាត់ហើយយើងឃើញថាជំងឺមួយនេះវាមានអាការៈតែធ្វើឲ្យមនុស្សយើងដែលកើតជំងឺដុំពោះនេះមានអារម្មណ៍ថាឈឺខ្ទប់ខ្ទប់ហើយពិសេសមានអារម្មណ៍ថាឈឺតែម្ដងបើយើងផឹកថ្នាំនឹងព្យាបាលវាឬក៏យកប្រេងកូឡាលាបគឺវាគ្រាន់តែអន់មួយផ្លែតមួយផ្លែតឬក៏ស្រកបន្តិចបន្តួចតែប៉ុណ្ណោះប៉ុន្តែវាមិនអាចជាដាច់នោះឡើយយើងខ្ញុំនឹងធ្វើការជម្រាបជូនបន្តពាក់ព័ន្ធទៅនឹងការព្យាបាលដោយយើងប្រើតែម្យ៉ាងតែនេះយើងអាចរកទិញនៅតាមស្ថាម៉ាតឬក៏ផ្សារទំនើបដែលគេខ្ចប់ជាកញ្ចក់តែតូចៗតែជាបែបលក្ខណៈតែបៃតងដូច្នេះយើងមកតាមដានពីវិធីព្យាបាលវាជាដំបូងឡើយពុកម៉ែបងប្អូនយកកញ្ចប់តែមួយកញ្ចប់មករួចដាក់ថង់តែទៅក្នុងទឹកក្តៅរយៈពេល5ទៅ8នាទីយើងរងចាំដាក់ទឹកប៉ុន្មានក៏បានដែរសំខាន់ទឹកក្តៅហើយបន្ទាប់មកទៀតបងប្អូនយកតែចេញច្របាច់យកទឹកចេញហើយយើងយកតែកាតែទេដាក់ទៅលើដុំគីសឬកន្លែងដុំសាច់ពោះហើយមានន័យថាយើងយកសាច់តែនឹងមកដាក់ពីលើកន្លែងដុំគីសនឹងដុំពោះបិទជាប្រចាំនៅពេលដែលយើងឈឺបន្ទាប់មកទៀតយើងជ្រលក់ទៅក្នុងទឹកក្តៅឧណ្ហៗម្ដងទៀតហើយដាក់ស្អំនៅលើដុំគីសឬដុំពោះដូច្នេះយើងឃើញហើយលើកទី1ដាក់ត្រាំតែទៅក្នុងទឹកក្តៅ5ទៅ8នាទីដកចេញមកច្របាច់យកទឹកវាឲ្យអស់យើងយកកាតែមកបិទនៅលើដុំគីសរយៈពេល5ទៅ10នាទីរួចហើយយើងយកទៅដាក់ម្ដងទៀតដើម្បីឲ្យក្តៅអ៊ុនៗយើងធ្វើរបៀបនេះ2ទៅ3ដងជារៀងរាល់ថ្ងៃមានន័យថាមួយថ្ងៃយើងធ្វើ2ទៅ3ដងមួយសប្តាហ៍យើងនឹងដឹងពីលទ្ធផលជាក់ជាពំខានជាពិសេសបើយើងធ្វើបានចាប់ពីកន្លះខែវានឹងស្រកទៅវិញបើសិនជាដាច់វានឹងស្រកទៅវិញលែងកើតទៀតហើយបើអញ្ចឹងវាលែងជាបញ្ហាទៀតហើយពីព្រោះវាជាហើយដោយសារតែសាច់នឹងស្រកឬវាស្វិតទៅវិញពួកយើងជម្រាបដល់ពុកម៉ែបងប្អូនស្ដាប់គ្រាន់ទុកវាចំណេះដឹងនិងជាវិធីការពារដល់បងប្អូនតែប៉ុណ្ណោះសូមអរគុណ។